បាទសួស្តីបងប្អូនអរគ្នាថ្ងៃនេះថ្ងៃទី28ខែ7ឆ្នាំ2026បងប្អូនណាយើងចុះមកខាងភូមិប៉ុស្តិ៍ចាស់ឃុំប៉ុស្តិ៍ចាស់ស្រុកពនេតព្រះខេត្តបន្ទាយមានជ័យយើងមកបង្ហាញផ្ទះមួយទៀតឲ្យបងប្អូនមើលបងប្អូនណាបាទខ្ញុំមានថតបង្ហាញឲ្យបងប្អូនមើលបាទហ្នឹងហើយបាទប្រភេទផ្ទះវីឡាឡៅទឿបងប្អូនណាស្អាតដល់បងប្អូននេះបាទពីវីឡាឡៅទឿគឺស្រស់ស្អាតតែម្ដងបាទ រៀងរូវគឺយើងធ្វើហើយរួចរាល់100%បងប្អូនណាស្អាតណាស់ភេទនេះភេទផ្ទះនេះ5ម៉ែត្រតឹងដោយវា15ម៉ែត្របងប្អូនណាប្រភេទវីឡាឡើងទឿគឺស្រស់ស្អាតខ្លាំងម្ដងបងប្អូនណាបងប្អូនមានចំណាប់អារម្មណ៍អាចតាក់ទងមកក្រុមការងារយើងខ្ញុំបានបងប្អូនណាក្រុមការងារយើងខ្ញុំមានទទួលសាងសង់25ខេត្តក្រុងបងប្អូនបាទអានោះមានពោជាហៀងអានោះបាទបាទហើយមានភ្លើងពីដានតត ចដាលកម្មចដាលគឺយើងរៀបរយមកស្អាតបងប្អូនណាបាទប្រភេទវីឡាឡៅទឿបាទហើយទ្វារឈើវាអីគឺស្រស់ស្អាតដល់បងប្អូនអើយហ្នឹងយើងមើលទៅគឺស្រស់ស្អាតខ្លាំងតែម្ដងកញ្ចក់ភ្លើងអីគឺស្អាតដល់បងប្អូនណាបាទហ្នឹងហើយបាទរឿងរើគឺស្រស់ស្អាតហ្មងបាទការ៉ូអីអីហ្នឹងគឺយើងរៀបរយគឺមកស្រស់ស្អាតបងប្អូនណាបាទនេះខាងក្នុងបងប្អូនណាបាទខាងក្នុងស្រស់ស្អាតដល់បងប្អូនអើយមើលនេះហ្នឹងហើយ វាឈើពណ៌សគឺរៀបចំស៊ីស្រស់ស្អាតតែម្ដងបងប្អូនបាទមើលបាទណានេះទ្វារអួចវែងសងខាងបងប្អូនណាបាទយើងនៅក្នុងបងប្អូនណាបាទនេះយើងមកកណ្នេះបន្ទប់គេងមួយនេះបងប្អូននេះនេះបន្ទប់គេងបន្ទប់គេងមួយធំទលាយស្អាតបងប្អូនណាភ្លើងពីដាគឺស្រស់ស្អាតតែម្ដងបងប្អូនណាបាទគឺស្អាតណាស់ហ្នឹងហើយ ហើយខាងក្នុងនេះយើងមានបន្ទប់ទឹកមួយបងប្អូននេះទឹកក្នុងបន្ទប់ធំទលាយណាស់បាទនេះខាងក្នុងបងប្អូនណាបាទក្នុងស្អាតបាទនេះយើងមកខាងក្រោយនេះខាងក្រោយនេះជាក្រានបាយបងប្អូនណានេះជាក្រានបាយបាទនេះភ្លើងពីដាននេះគឺស្រស់ស្អាតតែម្ដងបងប្អូនបាទហ្នឹងហើយនេះប្រកាន់ដៃឡើងលើបាទយើងឡើងទៅលើខាងលើ ផ្ទះនេះតម្លៃជាង30000បងប្អូនណា30000ក្រាស់បាទ38900ថែមឈើថែមអីទៀត40000ណាទាំងអស់មកហើយបងប្អូនបាទហ្នឹងហើយខាងហ្នឹងមានពីរបន្ទប់បងប្អូនណាបាទមានពីរបន្ទប់នេះបន្ទប់មួយបាទនេះបន្ទប់ខាងលើស្អាតហ្នឹងហើយបន្ទប់ខាងលើខាងក្រោយហើយនេះខាងនេះបន្ទប់ទឹកបងប្អូនណា បាទទូទៅប៉ុណ្ណានេះលឿនវឹងបាទធំតលាយស្អាតដល់បងប្អូនបាទហើយខាងមុខនេះបន្ទប់មួយទៀតបងប្អូននេះបាទនេះបន្ទប់មួយទៀតធំលាយស្អាតដូចគ្នាហ្នឹងហើយបងប្អូនទាំងនេះតម្លៃជាង30000ដុល្លារបងប្អូនណា30000ជាងកាន់សោចូលនៅបាទ30000ក្រាស់បងប្អូនណាបាទរួចរាល់ហើយខាងឃុំតនេព្រះអាស្រុកតនេព្រះឃុំកោះចាស់ ភូមិបោកចាស់ស្រុកខេត្តបន្ទាយមានជ័យបងប្អូនបាទណាបងប្អូនមានអារម្មណ៍នេះបងប្អូនអរគុណច្រើន។